ពីម្សិលមិញបងប្អូនប្រជាពលរដ្ឋលោកកំពុងតែតាមដានទស្សនាព័ត៌មានចៅឆក់ប្លន់ក៏ក្រើកសារជាថ្មីចាសារជាថ្មីជាពិសេសនោះរឿងឆក់គឺកំពុងតែដើរតួសំខាន់នៅក្នុងរាជធានីភ្នំពេញណាកំពុងតែដើរតួសំខាន់នៅក្នុងរាជធានីភ្នំពេញហើយចឹងបងប្អូនប្រជាពលរដ្ឋលោកមានការព្រួយបារម្ភណាស់ជាពិសេសហ្នឹងពីម្សិលមិញខ្ញុំចាំថាកញ្ញាម្នាក់ឈ្មោះថាដូចជាលីនណាកញ្ញាលីនហ្នឹងក៏ជាអ្នករងគ្រោះដោយសារតែអំពើចោរឆក់ដែរគាត់នៅខាងទួលសកែហើយថ្ងៃនេះដូចជាអត់ឃើញលីនតាមដានទស្សនាធានដើមទេឬក៏យ៉ាងម៉េចចឹងនៅពេលដែលបងប្អូនប្រជាពលរដ្ឋលោកឃើញនៅសកម្មភាពបែបអញ្ចែអញ្ចែសកម្មភាពដែលជន់រងគ្រោះមានខ្លះទៅមានដេកប៉ែតខ្លះទៅមានបាត់បង់ជីវិតខ្លះទៅមានពីការក៏មានដោយសារតែលោកបងចៅចាលោកបងចៅអញ្ចឹងកម្មវិធីរបស់យើងចង់ឲ្យបងប្អូនប្រជាពលរដ្ឋលោកធ្វើការខលចូលក្នុងកម្មវិធី TNM ក៏ដូចជាដំណឹងអ្នកស្រុកផ្ដល់ដំណឹងមកកាន់យើងយើងផ្សាយបន្តទៅកាន់ page ចាផ្សាយបន្តទៅកាន់ website ផ្សាយបន្តទៅកាន់ប្រព័ន្ធផ្សព្វផ្សាយច្បាស់ណាស់ខ្ញុំជឿជាក់ថាក្នុងឆ្នាំ2017នេះលោកអភិបាលខណ្ឌទាំង12ខណ្ឌលោកចេះប្រើ smartphone ហើយចាណាឥឡូវសំបីតែក្មេងថ្នាក់ទី7ទី8ក៏ចេះប្រើ smartphone ដែរទោះបីជាលោកអភិបាលខណ្ឌលោកមេប៉ុសលោកមិនបានឃើញនៅវីដេអូនោះក៏ដោយខ្ញុំជឿជាក់ថាកូនរបស់គាត់ភរិយារបស់គាត់មិត្តភ័ក្តិបងប្អូនប្រកាសជាឃើញសាររបស់ប្រិយមិត្តដែលផ្ញើទៅគាត់ចា៎បាទទៅផ្ញើទៅគាត់អញ្ចឹងបងប្អូនប្រជាពលរដ្ឋបើសិនជាមានរឿងអីអសកម្មអសកម្មសូមខលឬខមមិនមកខ្ញុំបាទនឹងបាទជម្រាបជូនបងប្អូនប្រជាពលរដ្ឋឬក៏ជម្រាបជូនថានេះលោកអភិបាលខណ្ឌកខក្នុងតំបន់របស់លោកមានអំពើឬមានសកម្មភាពអសកម្មជាច្រើនចា៎ដូចជាកតុយលេខតើលោកបានមានបានពិនិត្យមើលថាក្នុងភូមិនៅតំបន់នេះមានកតុយលេខឬក៏យ៉ាងណាឬក៏លោកយកកតុយលេខនេះធ្វើជាឆ្នាំងបាយរបស់លោកលោកថាបំផ្លាញកតុយលេខចោលហាក់បីដូចជាបំផ្លាញឆ្នាំងបាយរបស់ខ្ញុំឬក៏យ៉ាងណាមុនហ្នឹងលោករតនាថាប្រហែលជាលោកពូសមត្ថកិច្ចមេប៉ុបអធិការអីដូចជាអត់ឃើញនៅសារដែលធានអឹមផ្សាយក៏ដូចជាប្រព័ន្ធផ្សព្វផ្សាយចាស់ចែកចាយបន្តប៉ុន្តែនឹងខ្ញុំមានសំណងពលមួយទៅកាន់ប្រិមិត្តក៏ដូចជាចាស់លពូក៏ដូចជាខាងសមាគមចាស់បើសិនជាឃើញហើយបើអត់ឃើញក៏ថាអត់មានកំហុសទេប៉ុន្តែបើឃើញហើយធ្វើអត់ឃើញធ្វើអត់ខ្វល់ខ្វាយទៀតនេះជាបញ្ហាមួយដែលយើងគួរតែចាប់អារម្មណ៍ចាស់មិនឃើញនឹងឃើញហើយមិនខ្វល់ផ្សេងពីគ្នាចាស់លោករតនាចាស់អញ្ចឹងសូមបងបងតាសូមរូបភាពតិចមកចឹងសូមដាវីតកូនខ្មែរអង្គរបងជួយឲ្យយោបល់រតនពិសិដ្ឋបងជួយឲ្យយោបល់ណាចឹងបងរតនពិសិដ្ឋមុនគេអរគុណដែលបងចូលរួមទោះបីជាបងរតនពិសិដ្ឋបងមិនបាននៅរាជធានីភ្នំពេញបងកំពុងតែបំពេញការងារនៅក្នុងប្រទេសកូរ៉េក្តីប៉ុន្តែទឹកចិត្តរបស់បងនេះពិតជាឲ្យខាងសមត្ថកិច្ចដែលលោកមួយចំនួនតូចបានអសកម្មលោកបានដឹងថាគណៈពេលនេះមានបងរតនពិសិដ្ឋមួយដែរដែលធ្វើការរិះគន់ទៅលើបាទខាងគាត់រិះគន់ទៅលើសង្កាត់របស់គាត់ចា៎អញ្ចឹងបងរតនពិសិដ្ឋថាការខ្ញុំនៅខ្មែរធ្លាប់ចោលឆក់ទូរស័ព្ទម្ដងដែរតែឆក់មិនបានហើយបងស្រីខ្ញុំក៏ត្រូវចោលឆក់ខ្សែកដែរបើរឿងខ្សែកឥឡូវណាបងណាប្រហែលជាអត់សូវមានទេតែក៏រឿងឆក់តែក៏ណាតែបើរឿងឆក់កបោមនេះគឺបាត់ជំនាញតែម្ដងកបោមផៃទូរស័ព្ទទូរស័ព្ទសួរថាហេតុអីបានជាមួយរយៈនេះសម្បោកើននិយាយវាកើនវិញណាកើនរឿងក្មេងឆក់ទូរស័ព្ទច្រើនម្លេះណាកើនច្រើនម្លេះហើយសម្រាប់បញ្ញារចនាមកតាធ្លាប់ជួបនៅស្ថានភាពបែបនេះដែរទេចានឹងខ្ញុំអត់ធ្លាប់ជួបទេលោករតនាចា
អត់ធ្លាប់ជួបទេអត់ធ្លាប់អត់ធ្លាប់ជួបផ្ទាល់ខ្លួនឯងហើយក៏អត់ធ្លាប់ជួបនៅហេតុការផ្ទាល់ប៉ុន្តែមានមិត្តភក្តិជាច្រើនដែលត្រូវបានលបងចោលគាត់ឆក់ណាក្រោយពីពេលឆក់ហើយហ្នឹងបើឆក់បានតែកបោកទៅហ្នឹងអត់អីទេឆ្លៀតធ្វើឲ្យដួលរហូតដល់គ្រោះថ្នាក់ទៀតចាស់ហើយសំណាងល្អមិនមានការបាត់បង់ជីវិតចាស់អញ្ចឹងខ្ញុំជឿជាក់ថាបងប្អូនប្រជាពលរដ្ឋលោកពុទ្ធជាធ្លាប់បើសិនជាមិនធ្លាប់ក៏មានមិត្តភក្តិក៏មានក្រុមគ្រួសារចាគាត់ធ្លាប់ដែរចាបាទមែនបងអញ្ចឹងបើសិនជាបងតន្ត្រីស្មោះស្នេហ៍បាទព្រួយបារម្ភពីសុវត្ថិភាពរបស់បងប្អូនទោះបីជាគាត់មិនមែនជាឪពុកយើងម្ដាយយើងបងស្រីយើងមិត្តភក្តិយើងប៉ុន្តែគាត់ជាខ្មែរដូចគ្នាបងមានការព្រួយបារម្ភហើយបងមានសំណូមពរអ្វីដល់អាជ្ញាធរបងអាចខលលេខទូរស័ព្ទខ្ញុំបាន096កេរ6557ចាំមានបង្ហាញជូននៅលើអេក្រង់ទូរស័ព្ទរបស់បងប្អូនប្រិមិត្តចា៎ចឹងនេះគឺជាវិលាគឺជាពេលដ៏ល្អហើយសម្រាប់បងប្អូនប្រជាពលរដ្ឋក្នុងការបញ្ចេញមតិហ្នឹងក្នុងការបញ្ចេញមតិបើសិនជាបងប្អូនមានរឿងដែលអសកម្មនៅក្នុងឃុំនៅក្នុងភូមិរបស់បងប្អូនមែនតើបងប្អូនរងចាំអីទៀតចា៎បើសិនជាមិនប្រាប់ខ្ញុំមិនដឹងបើសិនជាបងប្អូនមិនប្រាប់ខ្ញុំមិនហ៊ានឆ្លើយបានណាខ្ញុំមិនអាចបាទទៅលើខាងនេះខាងនោះបានទេចាហើយស្ថាប័នសារព័ត៌មានដូចជាលោករតនានិងនាងខ្ញុំក៏មិនបានដឹងពីសុខទុក្ខបងប្អូននៅគ្រប់ខណ្ឌនៅគ្រប់ខេត្តរាជធានីដែរចាមានតែបងប្អូនទេផ្ដល់ព័ត៌មានមកកាន់មជ្ឈមណ្ឌល TNM យើងនឹងធ្វើការផ្សាយជូនលោករតនាចាបាទអញ្ចឹងខ្ញុំនឹងរងចាំថាខរបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាខមមិនរបស់ប្រិយមិត្តឥឡូវសូមកញ្ញារចនាទៅកាន់ព័ត៌មានទី2មួយផ្លែសិនមុននឹងអានខមមិនរបស់បងប្អូនទៅជាបន្ត